សន្តីអឺឡាលីយ៉ានៅមេរីដាជាព្រហ្មចារិនីនិងជាមរណៈសាក់សីថ្ងៃទី10ខែធ្នូសូមយាងមកព្រះសូមគ្រូសូមយាងមករំដោះថ្ងៃដ៏សែនណាពួកនៃយើងខ្ញុំនាងអឺឡាលីយ៉ាជាព្រហ្មចារិនីដ៏ល្បីល្បាញជាងគេនៅប្រទេសអេស្ប៉ាញនាងបានកើតនៅក្នុងត្រកូលគ្រួសារអភិជននៅក្នុងសតវត្សរ៍ទី3ប្រហែលឆ្នាំ290នាងបានទទួលការអប់រំអំពីគ្រីស្ទសាសនាតាំងពីតូចមកម្ល៉េះនាងជាក្មេងសុភាពរាបសារនិងស្លូតបូតនាងស្រឡាញ់ព្រះនាងម៉ារីជាខ្លាំងនៅសម័យនោះប្រជាអធិរាជរ៉ូម៉ាំងបៀតបៀនគ្រីស្ទបរិស័ទយ៉ាងខ្លាំងជាទីបំផុតពេលគេចាប់គ្រីស្ទបរិស័ទម្នាក់គេបញ្ជាឲ្យគ្រីស្ទបរិស័ទនោះថ្វាយយ៉ាញ់បូជាចំពោះព្រះខ្លាញ់ខ្លាយនៃជនជាតិរ៉ូម៉ាំងប៉ុន្តែគ្រីស្ទបរិស័ទភាគច្រើនមិនព្រមក្បត់នឹងជំនឿរបស់ខ្លួននោះទេហើយក៏ត្រូវគេសម្លាប់ថ្ងៃមួយគេបានចាប់នាងអេឡាលីយ៉ាហើយបង្ខំឲ្យនាងថ្វាយយ៉ាញ់បូជាចំពោះព្រះខ្លាញ់ខ្លាយទោះបីម្ដាយនាងអង្វរនាងឲ្យគោរពតាមបញ្ជារបស់ព្រះចៅអធិរាជក៏ដោយក៏នាងមិនព្រមស្ដាប់ម្ដាយនាងដែរនាងបាននិយាយថាគួរតែស្ដាប់បង្គាប់ព្រះជាម្ចាស់ជាងស្ដាប់បង្គាប់របស់មនុស្សលោកខ្ញុំបាត់បង់ជីវិតនៅក្នុងលោកីយ៍នេះមែនតែខ្ញុំនឹងទទួលជីវិតអស់កលជានិច្ចពោពេញដោយសុភមង្គលនៅស្ថានបរមសុខរួមជាមួយព្រះបិតាវិញដោយសារតែមិនព្រមចោះញោមជាមួយព្រះចៅអធិរាជបែបនេះហើយបានជាព្រះចៅអធិរាជខឹងនឹងនាងយ៉ាងខ្លាំងគេក៏ចងដៃចងជើងនាងជាប់នឹងដើមឈើធ្វើទារុណកម្មគ្រប់បែបយ៉ាងលើនាងនិងដុតនាងទាំងរស់នៅពេលនោះនាងមានទឹកមុខពោពេញដោយអំណរសប្បាយដោយបានបូជាជីវិតសម្រាប់ស្ដេចនៃស្ថានបរមសុខនាងត្រូវបានគេសម្លាប់នៅថ្ងៃទី10ខែធ្នូឆ្នាំ304ក្នុងវ័យ12ឆ្នាំតែប៉ុណ្ណោះ Oh